សួស្តីប៉ាប៉ាម៉ាក់ទាំងអស់គ្នា។ថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបលេង drone របស់ aircraft មួយទៀតហើយហើយ drone ហ្នឹងដែរសម្រាប់អូនៗដែលមានអាយុ14ឆ្នាំឡើងយើងអាចលេងបានហើយយើងអាចថតរូបថតវីដេអូបានហើយសម្រាប់ drone ហ្នឹងដើម្បីឲ្យវាដំណើរការគឺយើងត្រូវដោតថ្មវាសិនថ្មវាមាននៅក្នុងនេះស្រាប់ហើយអញ្ចឹងយើងដោតវាមកនេះហើយសម្រាប់ថ្មហ្នឹងដែរយើងអាចដកចេញដកចូលយកទៅបញ្ចូលបានអញ្ចឹងណាអញ្ចឹងនៅពេលយើងដោតអញ្ចឹងវាដំណើរការហើយអញ្ចឹងយើងត្រូវការតែតេឡេដើម្បីមកបញ្ជាឯង ហើយក៏យើងក៏អាចដកវាមកវិញដែរដើម្បីបញ្ចូលថ្មអញ្ចឹងយើងបើកវាសិនមកនេះបើកមកហើយនៅលើតេឡេហ្នឹងគឺមានបេតុងប៉ុណ្ណឹងហើយអាសម្រាប់អាបេតុង2 3នេះគឺតាក់ទងជាមួយនឹងថតរូបថតវីដេអូឯងអញ្ចឹងរបៀបបញ្ឆេះវាយើងគ្រាន់តែទាញវាឡើងលើមួយមកវានឹងឆេះវិលហើយអញ្ចឹងយើងចង់ឲ្យវាហោះឡើងលើយើងចុចវាមួយទៀតមកវាឡើងលើហើយអញ្ចឹងអានេះឡើងលើហើយយើងចុះក្រោមវិញចុចអានេះមកឡើងលើចុះក្រោមទៅឆ្វេងទៅស្ដាំទៅមុខទៅក្រោយហើយសម្រាប់ទៅឆ្វេងទៅស្ដាំនេះ ខាងនេះវិញអាហ្នឹងសម្រាប់វិល360ដឺក្រេហើយបេតុងនេះគឺតាក់ទងមួយភ្លើងរបស់ drone យើងអញ្ចឹងហើយបេតុងនៅខាងលើនេះបេតុងនៅខាងលើនេះតាក់ទងមួយ speed លឿនយឺតអាស្រ័យទៅយើងកំណត់វាតាមហ្នឹងឯងអានេះ360ដឺក្រេដែលយើងចុចវាមួយនេះវាវិលចុះវិលឡើងហើយអញ្ចឹងយើងចង់ឲ្យវាកុំឲ្យវិលវិញយើងចុចវាមួយទៀតមកនិយាយវាឡើងវិលហើយអញ្ចឹងសម្រាប់របៀបលេងរបៀបប្រើប្រាស់គឺមានតែប៉ុណ្្នឹងទេ។